មានប្រិយមិត្តសួរខ្ញុំថាបងធ្វើម៉េចទៅឲ្យមនុស្សស្រីដែលអាយុច្រើនហ្នឹងរកដៃគូជីវិតបានល្អហឹមខ្ញុំចង់ប្រាប់ថាអារកដៃគូជីវិតបានល្អហ្នឹងណាវាជាបេសកកម្មដ៏សែនលំបាកសម្រាប់គ្រប់គ្នាទាំងស្រីទាំងប្រុសទាំងក្មេងទាំងអាយុច្រើនទាំងកណ្ដាលពីព្រោះវាមិនមែនថាងគេអាយុក្មេងហ្នឹងបានន័យថាអូជំរឿគេដឹងតែល្អឯងខ្វះអីអ្នកការ8 9 10 20មានលុយចាយមានអីប៉ុន្តែដល់ពេលការឲ្យប្តីមានស្រីវាយបែកចានបែកឆ្នាំងគ្នាលែងលះគ្នាប្រត់ប្រាស់គ្នាពេញនឹងឯងវាមិនមែនបានន័យថាកាលណាអាយុច្រើនគឺចប់ហើយចប់ចប់ហ្មងជីវិតគូយើងគឺចប់ហ្មង ខ្ញុំទទួលស្គាល់អាយុយើងកាន់តែច្រើនវាមិនសម្បូរគេញ៉ែដូចយើងក្មេងៗទេអ្នកនៅក្មេងៗប្រហែលជាអ្នកតាមញ៉ែនឹងច្រើនដូចថាគេស្អាតគេ sexy ក្នុង TikTok អីចឹងមានអ្នក comment មកញ៉ែច្រើនអីចឹងណាប៉ុន្តែច្រើនមិនមែនបានន័យថាល្អជាងតិចទេដូចខ្ញុំពេលដែលខ្ញុំការនេះខ្ញុំអាយុ30ឆ្នាំអញ្ចឹងខ្ញុំអត់គិតថាចាស់ទេណាប៉ុន្តែមនុស្សភាគច្រើនយល់ថាប៉ុណ្ណឹងអាយុច្រើនណា30ចិត្តហួសដលេហើយខ្ញុំអត់មានជំរឿសច្រើនទេព្រោះខ្ញុំអត់សូវសម្បូរអ្នកតាមញ៉ែទេប៉ុន្តែពេលរកបានមកមួយមួយក្លឹមដែរ និយាយនេះរៀងអួតខ្លួនឯងបន្តិចឯណាព្រោះប្តីគេល្អមែនឃើញអត់ អញ្ចឹងអឺជំរឿសយើងអាចរៀងតិចប៉ុន្តែជំរឿសហ្នឹងមិនមែនបើថាអត់ល្អទេព្រោះឧទាហរណ៍ក្នុងហាងមួយហាងពេញហ្នឹងមិនមែនរបស់ទាំងអស់សុទ្ធតែល្អទេជួនកាលក្នុងមួយហាងហ្នឹងមាន3 4ទេដែលជារបស់ល្អអញ្ចឹងយើងតិចប៉ុន្តែយើងរើសក្នុងចំណោមល្អក៏ថាបានដែរនិយាយហ្នឹងមិនមែនបានន័យថាOK ដូច្នេះយើងចាំចាស់ចាំអាយុច្រើនគ្រប់គ្នាចាំយកប្តីគូជីវិតហ្នឹងវាមិនដឹងថាអាយុប្រហែលវាមិនដឹងទៅកំណត់មិនវាអត់មានអាសៀវភៅបើកមើលថាអូខ្ញុំអាយុប៉ុណ្ណេះដល់គូខ្ញុំមិនមែនគ្រូទាយណាបើគ្រូទាយគេទាយត្រូវក៏ខ្ញុំមិនដឹងថាមិនដែរប៉ុន្តែវាជាដំណើរជារៀងរាល់ថ្ងៃដែលយើងត្រូវស្វែងរកដែលយើងត្រូវបទពិសោធន៍ដែលយើងត្រូវព្យាយាមដែលយើងត្រូវឲ្យអនុញ្ញាតឲ្យខ្លួនយើងនឹងមានជំរឿហើយកំណត់ស្តង់ដារសម្រាប់ខ្លួនឯងមិនមែនបានន័យថាយើងអាយុច្រើនណាឆិនឆៃឲ្យតែមានណាមកមួយជាយកទៅមិនអញ្ចឹងដឹងអត់ខ្ញុំនិយាយត្រង់ណាបើក្នុងករណីរហមនុស្សមិនល្អមិនបានអត់ល្អជាងអាជីវិតនៅម្នាក់ឯងហ្នឹងអូ OK មានអ្នកខ្លះគេថាចាស់ទៅឯកាកំព្រាអីចឹងទៅតែក៏មិនខ្វះដែរមានកូនមានចៅមកកណោចង់បញ្ចប់ទៅនៅនៅម្នាក់ឯងអាដែលហ្នឹងព្រោះអ្នកខ្លះកូនវាអត់កំណើតដែរចឹងណាចឹងវាគ្មានស្អីដែលថាច្បាស់លាស់100%ទេបើខ្ញុំខ្លួនឯងផ្ទាល់បើរកបានជំរឿសដែលមិនល្អខ្ញុំសុខចិត្តអត់យកល្អជាងហើយកុំភ័យងាប់ហើយខ្វះទេក្មួយកូនចៅឯងបើសិនជាយើងថាបនដល់ទៅចោះណាសូម្បីតែក្មួយខ្លះក៏មើលយើងល្អជាងកូនបកើតរបស់ខ្លួនឯងដែរអញ្ចឹងកុំកុំដាក់សម្ពាធខ្លួនឯងហើយបើមិនស្រឡាញ់មិនត្រូវចិត្តគុណសម្បត្តិមិនល្អកុំយកមិនមែនដោយសារយើងអាយុច្រើនទេហើយកុំកំណត់អាយុរបស់ខ្លួនឯងមិនបាច់ថាខ្ញុំ25ចាំការ30ចាំការ8 10នឹងការ